ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាដអត់ចា៎ថ្ងៃនេះគឺនិកុលពីដៅមានមេរៀនមួយយើងមកចែករំលែកទៀតហើយចា៎ដែលមេរៀនថ្ងៃនេះគឺនិយាយអំពីតើថ្នាំជាដែកសម្រាប់ស្ត្រីមានផ្ទៃពោះហ្នឹងចា៎អាចញ៉ាំជាមួយនឹងវីតាមីនដែលយើងទិញខាងក្រៅបានដែរឬទេចា៎ហើយអ្នកនរគ្នាដោយសារតែមានអតិជនចាតាម channel YouTube ណាគាត់មានចង្អល់តទៅនឹងបញ្ហាហ្នឹងអញ្ចឹងហើយអ្នកគ្រូក៏លើកយកនៅសំណួរហ្នឹងមកធ្វើជាមេរៀនតែម្ដងទៅដើម្បីចែករំលែកទៅដល់ម៉ាម៉ាយើងចាជាពិសេសអ្នកដែលមានកូនចាដំបងចាអញ្ចឹងគាត់អាចនឹងមានបញ្ហាហ្នឹងចង្អល់តទៅបញ្ហាហ្នឹងច្រើនចាអញ្ចឹងគាត់អាចយកទៅដើម្បីសិក្សាស្វែងយល់បង្កើនចំណេះដឹងរបស់គាត់អីអញ្ចឹងណាចាចាំបងប្អូនដឹងហើយថាចំពោះម៉ាក់ម៉ាក់ដែលគាត់មានកូនដំបងចាគាត់តែងតែភ័យព្រួយបារម្ភតើតើទៅនឹងការញ៉ាំថ្នាំជំនួយតើតើទៅនឹងសុខភាពកូនគាត់ណាចាគួរញ៉ាំថ្នាំបែបម៉េចតើគួរតែលេបម៉េចឲ្យមានសុខភាពល្អអីអញ្ចឹងណាចាអញ្ចឹងគាត់ពិតជាមានកង្វល់ចាឬក៏ការព្រួយបារម្ភជាខ្លាំងចាអញ្ចឹងហើយតើតើទៅនឹងការញ៉ាំថ្នាំគ្រាប់ជាតិដែកនិងថ្នាំវីតាមីនខាងក្រៅនេះគឺវាពិតជាសំខាន់មែនចាដែលម៉ាក់ម៉ាក់ដែលជាស្ត្រីមានផ្ទៃពោះទាំងអស់គួរតែស្វែងយល់និងយល់ដឹងទាំងអស់គ្នាចាអញ្ចឹងបងប្អូនគ្នាចំពោះម៉ាក់ម៉ាក់ដែលមានផ្ទៃពោះចាគឺអ្នកគ្រូលើកទឹកចិត្តឲ្យបងប្អូនគ្នាទៅបណិតផ្ទៃពោះយ៉ាងអត់បំផុតបាន4ដងណាចាយ៉ាងតិចបំផុតបាន4ដងមកនេះមិនមែនយ៉ាងច្រើនទេណាយ៉ាងតិច4ដងអញ្ចឹងយើងមានផ្ទៃពោះគឺ9ខែ10ថ្ងៃមែនទេចាអញ្ចឹងយ៉ាងតិច4ដងណាចាតែបើករណីយើងបានទៅលើសពីនឹងកាន់តែល្អចាឬក៏មួយខែយើងទៅពេទ្យម្ដងមួយខែយើងទៅពេទ្យម្ដងទៀតគឺកាន់តែល្អទៀតណាចាអញ្ចឹងការទៅឆែកបណិតសុខភាពឬក៏ឆែកអេកូនេះគឺសំខាន់មែនទែនសម្រាប់ស្ត្រីមានផ្ទៃពោះចាអញ្ចឹងការទៅបណិតផ្ទៃពោះនៅមណ្ឌលសុខភាពក៏សំខាន់ការទៅឆែកអេកូក៏សំខាន់ណាចាអញ្ចឹងយើងត្រូវបែងចែកពេលវេលាគ្នាឲ្យដាច់ឬក៏ពេលដែលយើងទៅមើលពោះហ្នឹងយើងទៅអេកូមើលផងតែម្ដងក៏កាន់តែល្អដែរណាចាអញ្ចឹងយើងទទួលបាននៅគេហៅថាលទ្ធផលសុខភាពយើងហ្នឹងទាំងព្រមតែម្ដងណាចាឬក៏ខុសគ្នាមួយថ្ងៃពីរថ្ងៃទៅតាមការតន័យរបស់យើងវាអញ្ចឹងណាព្រោះថាសុខភាពក៏ដូចជាពេលវេលារបស់យើងម្នាក់ៗគឺតន័យអត់ដូចគ្នាទេចាតែអ្វីដែលសំខាន់គឺយើងបានទៅបណិតគឺល្អណាចាអញ្ចឹងឧទាហរណ៍ថាតើតើទៅនឹងការបណិតទីពោះគេឲ្យយើងយ៉ាងតិចទៅ4ដងចាគឺមានន័យថានៅក្នុងត្រីមាសទី1ចាកូនក្រម14អេកូនក្រម12សប្តាហ៍ហ្នឹងម្ដងណាចានៅលើកទី2ចាកូនចាប់ពី20ទៅ24សប្តាហ៍ឬក៏យើងអាចនិយាយថាត្រីមាសទី2ណាចាចូលត្រីមាសទី2ចាឬក៏លើកទី3មួយទៀតនោះគឺនៅដើមត្រីមាសទី3ចានឹងចុងត្រីមាសទី3ចាអញ្ចឹងឃើញទេចាវាពិតជាល្អមែនទែនដែលយើងអាចទៅក្នុងកំឡុងត្រីមាសហ្នឹងហើយវាសុទ្ធតែមានសារៈសំខាន់ទៅតាមពេលវេលាមួយមួយចាដែលគេបែងចែកឲ្យនឹងពួកយើងទៅពេលហ្នឹងទៅវាត្រូវស្ថានភាពវាត្រូវនឹងគេហៅថាការយល់ដឹងអំពីបញ្ហាសុខភាពអញ្ចឹងឧទាហរណ៍ថាយើងទៅនៅក្នុងត្រីមាសទី1គឺយើងដឹងអំពីការលូតលាស់របស់កូនថាកូនយើងគ្រប់លក្ខណៈអត់ចាកូនយើងមានបញ្ហាអីអត់អីចឹងទៅចាដល់ពេលយើងទៅក្នុងត្រីមាសទី2គឺយើងអាចដឹងភេទកូនយើងចាភេទស្រីភេទប្រុសចាកូនយើងការលូតលាស់មិនដែរចាមានសុខភាពមានអីអត់អីចឹងណាចាហ្នឹងឯងឬក៏មានបញ្ហាណាមួយអីចឹងទៅចាដល់ពេលយើងទៅដើមត្រីមាសចាដើមត្រីមាសទី3ចាគឺ
ឺយើងអាចដឹងថាកូនយើងពពកក្បាលហើយនៅចាអវយវៈរាងកាយចាមិនដែរសុខភាពពេលដងកូនមិនដែរដែរអញ្ចឹងណាចាដើម្បីយើងធ្វើការត្រៀមសម្រាប់ចាដល់ពេលយើងទៅចង់ត្រីមាសទី3គឺដើម្បីដឹងថាកូនយើងពិតជាពពកក្បាលមកក្រើម 100% ឬក៏អត់សុខភាពល្អអត់អាចសម្រាប់នៅធម្មជាតិបានអត់ចាឃើញទេខ្ញុំគេបែងចែកទៅតាមអាយុកាលកូននីមួយៗដើម្បីឲ្យយើងដឹងអញ្ចឹងចាហើយតើតឹងតរងការអេកូក៏ដូចគ្នាចាយើងអាចទៅ2ដងទៅ4ដងចាអញ្ចឹង2ដងគឺយើងទៅពេលណាចា2ដងគឺយើងអាចទៅនៅមានន័យថាចុងត្រីមាសទី1ដើមត្រីមាសទី2ចាហើយដល់ពេលមួយទៀតជិតសម្រាប់ទៅម្ដងទៀតអាហ្នឹងករណីយើងរវល់ខ្លាំងយើងអត់មានពេលទៅចាតែបើករណីយើងមានពេលវេលាទៅគឺយើងអាចទៅ3ទៅ4ដងទៅចាមានន័យថាមួយត្រីមាសទៅម្ដងមួយត្រីមាសទៅម្ដងណាចាឬក៏4ដងយើងទៅបផាលជាមួយនឹងការប្រតិពោះចាត្រីមាសទី1ទៅម្ដងត្រីមាសទី2ទៅម្ដងដើមត្រីមាសទី3ទៅម្ដងចុងត្រីមាសទី3ហ្នឹងតែម្ដងចាមុនដែលយើងត្រៀមសម្រាប់គឺតែម្ដងទៀតដើម្បីបញ្ជាក់ថាយើងពិតជាមានសុខភាពល្អកូនយើងពិបាកក្បាលហើយមិនមានសុខភាពមិនមានបញ្ហាអីទាំងអស់អាចសម្រាលធម្មជាតិឬក៏វះកាត់អីចឹងណាចាអញ្ចឹងគឺគេទៅហ្នឹងដើម្បីធ្វើការវិនិច្ឆ័យបែបហ្នឹងដើម្បីយើងត្រៀមក៏ដូចជាកំណត់កន្លែងដែលយើងត្រូវសម្រាលហ្នឹងនៅកន្លែងណាអញ្ចឹងឧទោសថាកូនយើងមិនមានបញ្ហាអីទេអូខេយើងអាចសម្រាប់នៅមណ្ឌលសុខភាពឬក៏មន្ទីរពេទ្យបង្អែកណាមួយដែលនៅចិត្តលោកអ្នកចាតែបើករណីយើងមានបញ្ហាគឺយើងត្រូវទៅពេទ្យធំណាចាទៅពេទ្យខេត្តពេទ្យអីចឹងទៅណាចាឬក៏ពេទ្យឯកជនណាដែលមានសេវាវះកាត់អីចឹងទៅអញ្ចឹងការទៅអេកូនិងការបណ្ដឹងទីពោះគឺវាមានសារៈសំខាន់អញ្ចឹងដើម្បីឲ្យយើងដឹងពីបញ្ហាហ្នឹងណាចាហើយការបណ្ដឹងទីពោះនោះទៀតគឺវាធ្វើឲ្យយើងនឹងដឹងអំពីក្រពះឈាមក្រហមចាដែលតាក់ទងទៅនឹងមេរៀនថ្ងៃហ្នឹងណាថាតើអាចលេបថ្នាំជាតិដែកនិងថ្នាំវីតាមីនខាងក្រៅហ្នឹងជាមួយគ្នាបានឬក៏អត់ចាអញ្ចឹងនៅពេលដែលយើងទៅដឹកទៅពោះគឺគេដឹងអំពីបញ្ហាតាក់ទងទៅនឹងក្រពះឈាមចាព្រោះឥឡូវមណ្ឌលសុខភាពគឺគេមានតេស្តមើលក្រពះឈាមណាចាដល់ថ្ងៃអញ្ចឹងយើងអាចបណ្ឌិតមើលបកណីក្រពះឈាមយើងចាចាប់ពី11ឡើងទៅអានឹងគ្រប់អញ្ចឹងយើងញ៉ាំថ្នាំក្រពះឈាមដែកត្រឹមតែ90ទៅ120ទេយ៉ាងច្រើនណាចាប៉ុន្តែបកណីក្រពះឈាមយើងវាក្រោម11ចាគឺយើងត្រូវតែធ្វើការព្យាបាលសិនឲ្យក្រពះឈាមក្រហមយើងគ្រប់សិនចាពេលដែលយើងព្យាបាលក្រពះឈាមក្រហមយើងឡើងមកដល់11ហើយយើងត្រូវការបន្តញ៉ាំថ្នាំក្រពះឈាមដែកហ្នឹងចាប់ពី90ទៅ120បន្ថែមទៀតអញ្ចឹងអ្នកដែលខ្វះគឺញ៉ាំលើសអ្នកដែលគ្រប់ណាមកនេះចាកុំយល់ច្រឡំថាពេលដែលខ្លួនឯងខ្វះពេលដែលគ្រាប់ឈាមក្រហមមក11ហើយលែងញ៉ាំមែនទេណាចាពេលដែលគ្រាប់ឈាមយើងមកឡើងមកដល់11គឺមានន័យថាយើងទៅតែគ្រប់ទេអញ្ចឹងយើងត្រូវបន្តញ៉ាំ90ទៅ120បន្តទៀតហើយការព្យាបាលហ្នឹងគឺមានរយៈពេលគេហៅថាទៅតាមសុខភាពចានៅបើនៅមណ្ឌលសុខភាពគេអាចឲ្យដំបូង14ថ្ងៃចាបើគាត់មានការកើនឡើងគេអាចបន្តឲ្យញ៉ាំទៅតែបាត់ឡើងកើនឡើងទេហើយគាត់ឈាមវាកាន់តែធ្លាក់ចុះរហូតដល់7 8អីចឹងគេត្រូវការបញ្ជូនទៅមន្ទីរពេទ្យបង្អែកបន្តដើម្បីធ្វើការព្យាបាលបន្តអីចឹងណាចាសម្រាប់ព្យាបាលអីចឹងទៅតាមសភាពជំងឺក៏ដូចទៅតាមភាពជាក់ស្ដែងចាហ្នឹងហើយអញ្ចឹងការទៅពិនិត្យទីពួរនៅរោគសុខភាពឬក៏ការទៅអេកូចាពិតជាសំខាន់និងមានសារៈសំខាន់មែនទែនសម្រាប់ស្ត្រីមានទីពោះចាព្រោះថាការទៅពិនិត្យទីពួរដឹងឲ្យយើងដឹងអំពីសុខភាពម្ដាយនិងកូនចាវាស់ឈាមវាស់អីទៅដឹងថាម្ដាយសុខភាពឈាមឡើងអត់មានហើមមានប្រូតេអ៊ីននៅក្នុងទឹកនោមអត់អីចឹងណាចាហ្នឹងហើយដល់ពេលអេកូដឹងថាកូនគ្រប់លក្ខណៈអត់កូនសុខភាពល្អអត់ចាកូនពវល់ហើយនៅចាហ្នឹងហើយមានបញ្ហាសុខភាពអីអត់ចឹងអេកូនៅផ្នែកទីពោះវាសារៈសំខាន់នេះគឺផ្សេងៗទៅឡាយពីគ្នាតែវាសំខាន់ដូចគ្នាដែលយើងត្រូវតែយល់ដឹងណាចាអញ្ចឹង
អឺសួរថាអញ្ចឹងអ្នកគ្រូតើតើតំណមានរៀនថ្ងៃហ្នឹងអញ្ចឹងថាខ្ញុំអាចលេខឆ្នាំជាតិដែកនឹងខាងវីតាមីនជាមួយគ្នាបានអត់ពួកឯងខ្ញុំអឺចង់ឲ្យរាងកាយខ្ញុំកាន់តែល្អចាជាពិសេសឥឡូវក្រុមហ៊ុនតើតើតំណឆ្នាំជំនួយគឺមានច្រើនណាស់មែនទេចាមានពីអ្នកខែមានអឺស្អីស្អីចាច្រើនមែនមកនេះរាប់មិនអស់ទេចាគឺច្រើនណាស់ចាគឺញ៉ាំទៅពេលថាញ៉ាំទៅជំនួយគូក្បាលញ៉ាំទៅកូនសាច់ស្អាតស្អីស្អីអញ្ចឹងណាចាអញ្ចឹងតង្គីតង្យើងឯងមែនទេចាក្នុងនាមជាអ្នកម្ដាយមួយរូបដែរចារឿងអីមិនចង់ឲ្យកូនស្អាតចាមែនទេរឿងអីមិនចង់ឲ្យកូនឆ្លាតចាអញ្ចឹងឲ្យមិនចង់ទិញខ្ញុំចង់ញ៉ាំមួយឆ្នាំហ្នឹងណាចាតើអាចញ៉ាំជាមួយឆ្នាំជាដែកបានអត់ណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាចង់ញ៉ាំឆ្នាំវីតាមីនខាងក្រៅហ្នឹងគឺអាចញ៉ាំបានហើយក៏បងប្អូនទាំងគ្នាអត់អាចចោលនៅឆ្នាំគ្រាប់ជាតិដែកនៅម្ដុលដែរហេតុអីបានជាអត់អាចត្រូវចោលព្រោះថាឆ្នាំគ្រាប់ជាតិដែកនៅម្ដុលគឺវាមានសារធាតុជាតិដែកហ្នឹងគ្រប់គ្រាន់ចាដែលអាចទៅចូលទៅជំនួយដល់គ្រាប់ឈាមកំហរបស់កូននៅក្នុងផ្ទៃហើយនឹងខ្លួនយើងហ្នឹងបានច្រើនជាងវីតាមីនឯនៅខាងក្រៅវីតាមីននៅខាងក្រៅភាគច្រើនគឺជាពពុះមូលទីវីតាមីនដែលជួយរាងកាយយើងទេតែវាអត់មានអពពុះជាតិដែកទេច្រើនទេចាវាស្ថិតនៅក្នុងកម្រិតទាបអញ្ចឹងហើយបានជាធម្មតាម៉ាក់ម៉ាក់ដែលគាត់ទិញថ្នាំវីតាមីនញ៉ាំនៅខាងក្រៅគាត់ថាអត់សូវធំជាតិដែកទេចាតែថ្នាំបាក់នៅម្ដុលរឿងធំជាតិដែកជាងដោយសារតែថ្នាំនៅម្ដុលគឺវាជាតិដែកសុទ្ធ 100% ចាដល់ពេលអាថ្នាំដែលយើងទិញខាងក្រៅជាតិដែកខ្លះមាន 20% 40% 30% អីចឹងទេចាវាកម្រិតទាបអញ្ចឹងហើយវាអត់សូវធំទេវាសម្បូរទៅមូលទីវីតាមីនច្រើនជាងអញ្ចឹងហើយវាធ្វើឲ្យមូលទីវីតាមីនឬក៏វីតាមីនអីផ្សេងផ្សេងហ្នឹងច្រើនជាងអញ្ចឹងហើយដែលធ្វើឲ្យយើងអត់សូវមានក្លិនអត់សូវចាញ់ក្លិនអីអញ្ចឹងណាចាប៉ុន្តែជារួមគឺយើងអត់អាចចោលមួយណាទេចាគឺយើងបើករណីយើងញ៉ាំធាត់ជាដែកនៅម្ដុលចាអាថ្នាំក្រៅហ្នឹងយើងអាចអត់ញ៉ាំក៏បានដែរចាយើងអាចអត់ញ៉ាំក៏បានដែរចាឲ្យតែយើងញ៉ាំអាហារអីសបោសាធិធិចំអីបានគ្រប់គ្រាន់គឺកូនយើងនឹងមានសុខភាពល្អធម្មតាចាតែបើករណីចាយើងញ៉ាំថ្នាំខាងក្រៅយើងអាចចោលថ្នាំម្ដុលបានណាអញ្ចឹងថ្នាំម្ដុលជារួមគឺសំខាន់ជាងហេតុអីបានអ្នកគ្រូនិយាយអញ្ចឹងព្រោះថាថ្នាំគ្រាប់ជាដែកនៅម្ដុលហ្នឹងគឺវាជួយទៅដល់កូនខ្លាំងមែនទែនទីមួយគឺជួយឲ្យកូនហ្នឹងកើតមកមានគ្រាប់ឈាមក្រហមគ្រប់គ្រាន់កាត់បន្ថយជំងឺភាពស្លេកស្លាំងចាហើយអ្វីដែលសំខាន់មួយទៀតគឺវាការពារនៅជំងឺដុំពើកចាដុំពើកឆ្អឹងឆ្អឹងដុំពើកឆ្អឹងពើកឆ្អឹងយើងបងប្អូនឲ្យដែរលឺចាអញ្ចឹងជំងឺហ្នឹងអអ្នកគ្រូបានជួបផ្ទាល់ជាមួយនឹងអតិជនចាដែលគាត់ទៅពេទ្យធំធំណាចាដល់ពេលគាត់ទៅពេទ្យធំអត់គាត់យល់អំពីសារៈសំខាន់នៃថ្នាំគ្រាប់ជាតិដែកគាត់ថាអ្នកគ្រូខ្ញុំទៅដល់ពេទ្យធំពេទ្យសួរថាខ្ញុំបានញ៉ាំគ្រាប់ជាតិដែកគ្រប់អត់ដល់ពេលមកខ្ញុំឆ្លើយថាញ៉ាំអត់គ្រប់អីចឹងខ្ញុំញ៉ាំតែថ្នាំខាងក្រៅចាដល់ពេលមកធ្វើយ៉ាងម៉េចធ្វើឲ្យកូននឹងគឺមានភាពសេចក្តីស្រាងខ្វះគ្រាប់ឈាមក្រហមចាដល់ថ្ងៃដល់ពេលមកបានគាត់នឹងភ្ញាក់ខ្លួនថាថ្នាំដុលសំខាន់ណាចាអ្នកខ្លះទៀតនោះគឺកូនមានបញ្ហាដុំពើកនៅឆ្អឹងខ្នងណាកើតមកគឺឆ្អឹងខ្នងគាត់គឺពើកចាដោយសារអីគឺគាត់អត់បានញ៉ាំថ្នាំគ្រាប់ជាតិដែកនឹងដែរចាអញ្ចឹងឃើញនេះពីសូបញ្ជាក់ឲ្យថាថ្នាំគ្រាប់ជាតិដែកនៅម្ដុលគឺពិតជាសំខាន់ដែលយើងអត់អាចចោលបានទេចាអញ្ចឹងយើងញ៉ាំថ្នាំខាងក្រៅគឺញ៉ាំចោលប៉ុន្តែកុំចោលថ្នាំម្ដុលណាចាអញ្ចឹងថ្នាំម្ដុលគឺសំខាន់ជារួមគឺសំខាន់គឺវាមានសារៈសំខាន់ជាងដោយសារតែបើវាអត់សំខាន់មិនមែនខាងក្រសួងសុខាភិបាលដាក់យកឲ្យយើងប្រែបងនេះចាអញ្ចឹងអ្វីដែលជាស្របច្បាប់អ្វីដែលជាសំខាន់គឺខាងសុខាភិបាលគាត់បានគិតគូរយ៉ាងខ្លាំងមែនទែនចំពោះសុខភាពរបស់អតិជនរបស់ប្រជាជនយើងអញ្ចឹងហើយយើងអាចចោលទេអាថ្នាំខាងក្រៅយើងអាចញ៉ាំបានណាចាសួរថាអាចញ៉ាំជាមួយគ្នាបានអត់អាចញ៉ាំជាមួយគ្នាបានចាប៉ុន្តែចាបើករណីអ្នកខ្លះរាងកាយយើងគឺអត់ដូចគ្នាទេអ្នកខ្លះគឺគាត់ដាក់វីតាមីននឹងច្រើនជាមួយគ្នាទេគាត់ធ្វើទុកទៅជាក្តៅទៅជាលេះលាស់អីអញ្ចឹងណាចាអញ្ចឹងជារួមបើករណីយើងចង់ប្រើយើងអាចបែងចែកថ្ងៃចាឧទាហរណ៍ថា10ថ្ងៃយើងប្រើថ្នាំគ្រប់
ាដែរចា10ថ្ងៃក្រោយយើងប្រើមួយយើងប្រើអាថ្នាំយើងទិញក្រៅចាឬក៏ពេលខ្លះយើងមានវិធីមាន2ហ្នឹងយើងអាចបែងចែកថ្ងៃទី1ទី2ទៀតគឺយើងអាចបែងចែកម៉ោងចាតាមគ្រប់ជាដែរយើងលេបព្រឹកថ្នាំទិញក្រៅយើងលេបយប់អីចឹងទៅណាចាអញ្ចឹងវិធីមាន2ហ្នឹងចាហើយអាញ៉ាំជាមួយគ្នាបានអត់ហ្នឹងអាចញ៉ាំបានប៉ុន្តែខ្លាចมันបានគ្រប់ទាំងអស់គ្នាដោយសារតែអ្នកគ្រូនិយាយនេះគឺបងការមានអ្នកខ្លះក៏ញ៉ាំបានអ្នកខ្លះទៀតញ៉ាំមិនបានតែបើចង់និយាយថាឲ្យល្អហ្មងគឺយើងបែងចែកថ្ងៃចាមានន័យថាថ្ងៃណាដែលញ៉ាំថ្នាំគ្រប់ជាដែរថ្ងៃណាដែលញ៉ាំថ្នាំវីតាមីនខាងក្រៅឬក៏វិធីមួយទៀតគឺបែងចែកពេលវេលាព្រឹកញ៉ាំថ្នាំគ្រប់ជាដែរឬក៏ព្រឹកញ៉ាំវីតាមីនដែលយើងទិញក្រៅហើយយប់យើងញ៉ាំជាដែរអីចឹងទៅអញ្ចឹងវិធី2ហ្នឹងគឺល្អជាងឲ្យយើងញ៉ាំជាមួយគ្នាតែម្ដងណាចាព្រោះថាអើយវីតាមីនហ្នឹងបើយើងញ៉ាំលើសចំណុះពួកវាធ្វើទុកយើងដែរចាពួកវាក្ដៅវាធ្វើទុកឲ្យយើងរៀងក្ដៅយ៉ាងលេះណាថប់ទាំងហើមអីចឹងទៅចាដល់ថ្ងៃអញ្ចឹងយល់ល្អបែងចែកថ្ងៃឬក៏បែងចែកម៉ោងទៅគឺជាការល្អបំផុតណាចាដល់ថ្ងៃបងប្អូនអញ្ចឹងមានរៀងខ្លួនហ្នឹងគឺសង្ឃឹមថាបងប្អូនគ្នានឹងយល់ហើយយើងទៅអនុវត្តទាំងអស់គ្នាបើដែលសំខាន់ complete ទឹកដល់សុខភាពទាំងអស់គ្នាណាដើម្បីទទួលបាននូវសុខភាពល្អទាំងដៃទាំងកូនចាសម្រាប់មកដល់សុខភាពទាំងអស់គ្នាចាដល់ថ្ងៃបងប្អូនអញ្ចឹងសង្ឃឹមថានឹងយល់ហើយបើសិនជាអត់យល់អីអាច comment ក្រោមវីដេអូនេះទៅនឹងបកស្រាយជូនបន្ថែមចាហើយបើសិនជាបងប្អូនពេញចិត្តកែវនៃអ្នកគ្រូ complete ជួយ like ជួយ share ជួយ follow អ្នកមួយផងណាអត់អស់អីទេបងប្អូនគ្រាន់តែចុច like ជួយ comment ចាឬក៏ share ឬក៏ follow page ឬក៏subscribe channel YouTube របស់អ្នកគ្រូទៅចាសិនchannel YouTube របស់អ្នកគ្រូគឺឈ្មោះ Dean Bida ចាចូលមើលទៅបងប្អូនមេរៀនច្រើនណាចា7800មេរៀនហើយចាច្រើនណារៀនហាក់អត់យល់អីអាចសុបានណាចាហ្នឹងហើយអ្នកបងប្អូនសូមអរគុណសូមជម្រាបលាជួបគ្នានៅវគ្គបន្ទាប់ហើយបើសិនជាបងប្អូនពេញចិត្តការបង្រៀនហើយឬក៏បងប្អូនជាទុកចិត្តចាចង់ទទួលសេវាអ្នកគ្រូតទៅទាំងការរំលឹកសន្តិភាពចង់ទិញថ្នាំជំនួយសុខភាពស្បូនចាចង់ទិញថ្នាំបំរុងចាអត់មានអ្នកគេប្រឹក្សាជាមួយចាចង់ប្រឹក្សាជាមួយហើយទិញថ្នាំប្រើប្រាស់ជាមួយចាឬក៏ទិញថ្នាំពាណិជ្ជកម្មនេះបងប្អូនអាចតទៅមកបានតាមផេកទីពេញនៃដីស្លាញ់ស្នាញុំស្ត្រីចាផេកពីដោយរិស័កក៏ដែរឬក៏តាម Telegram ឧបទាស់0962227575ចាហើយបើសិនជាបងប្អូនចង់បានកាហ្វេបំរើនៅក្នុងកម្មវិធីបងប្អូនចាកាហ្វេវិញរសជាតិឆ្ងាញ់គឺដឹងពីនេះជាប់ចិត្តចាដាក់នៅក្នុងកម្មវិធីរបស់បងប្អូនចាបងប្អូនអាចតទៅមកបានតាមលេខទូរស័ព្ទ0969900 និងលេខ5ចាហ្នឹងឯងកុំភ្លេចជួយគាំទ្រទាំងអស់គ្នាផងណាចាបាយបាយ Love you ស្លាញ់អ្នកទាំងអស់គ្នាជូនពរហេងៗសម្រាប់បងប្អូនណា